ឯកឧត្តមខឹមហ្វីណង់លើកឡើងច្បាស់ច្បាស់ក្រោយបរិសុទ្ធម្នាក់និយាយថាសម្ដេចគួរនាំចូលផ្លែជាងរបស់ក្នុងស្រុកក្នុងរាជធានីភ្នំពេញ1គីឡូ40,000 រៀលស្ដាប់អត់ច្រឡំទេ1គីឡូ40មហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមនាពេលថ្មីថ្មីនេះបាននាំគ្នាទូកាភ្នាក់ផ្អើទៅលើរឿងសម្ដេចគួរឡើងថ្លៃមានតម្លៃដល់ទៅ40,000រៀលដែលក្នុងនោះក៏មានការបង្ហោះបញ្ចេញមតិពីគណនី TikTok មួយដែលមានឈ្មោះវិមានផងដែរដែលលោកបាននិយាយថាបន្លែសម្ដេចគួរដែលដឹកចេញពីខាងកើតមកក្នុងផ្សារមានតម្លៃ1គីឡូ40,000រៀលសាក់ទៅមើលក្នុងចំការបងប្អូនប្រជាពលរដ្ឋខ្មែរមិនស្រួលមិនបាន500រៀលផងបន្ទាប់ពីបានឃើញនៅវីដេអូនោះអាយដាមខឹមហ្វីណង់អ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅថ្ងៃទី12ខែឧសភាឆ្នាំ2024បានឆ្លើយតបទៅកាន់ម្ចាស់គណនី TikTok ឈ្មោះវិមានទៅលើរឿងសម្ដេចគួរឡើងថ្លៃចំនួន4ចំណុចដូចតទៅសម្ដេចគួរឡើងថ្លៃទាំងនោះមិនមែនជាសម្ដេចគួរនាំចូលនោះទេតែជាសម្ដេចគួររបស់បងប្អូនកសិករខ្មែរយើងដែលនៅសេសសល់តិចតួចពីការខូចខាតដោយសារតែអាកាសធាតុក្តៅខ្លាំងពេកហើយបានធ្វើឲ្យខូចខាតទិន្នផលពួកគាត់រហូតដល់ទៅ80%-90%កុំថាឡើយតែដំណាំសូម្បីតែមនុស្សនិងសត្វក៏ធ្លាក់ឈឺពិបាកទ្រាំដែរតាមពិតទៅយើងមានតែជួយត្រេកអរដល់កសិករយើងទៅវិញទេដែលបានថ្លៃល្អនឹងហើយគ្រាន់បានទប់កុំឲ្យសើខាត់នោះបាទសម្ដេចគួរនាំចូលពិតជាមានតម្លៃ1គីឡូ40,000រៀលហើយសម្ដេចគួរក្នុងស្រុកមិនបាន500រៀលដូចប្អូននិយាយមែនម្លេះសំមានអ្នកធ្វើសេដ្ឋីបាត់ទៅហើយព្រោះថាកសិករខ្មែរមិនអន់ដល់ថ្នាក់ដាំសម្ដេចគួរមិនបាននោះទេម្ដេចមិនដើរប្រម៉ូទីងយកទៅលក់នៅផ្សារដាំកោទៅកូកាននៃសេដ្ឋកិច្ចទីផ្សារគឺដូចនេះឯងតែបរិមាណគុតគង់ថយចុះភ្លាមភ្លាមយ៉ាងគំហុកបែបនេះប្រកាសជារុញឲ្យថ្លៃកើនឡើងហើយតែក៏នៅមិនយូរដែរតែថ្លៃល្អបែបនេះប្រកាសជាមានអ្នកសម្រុកនាំចូលពីក្រៅនិងអ្នកសម្រុកហើយវានឹងទាញថ្លៃឲ្យថយចុះមកវិញមិនខានអ្នកហូបទៀតសោតក៏ប្រហែលនឹងបដូរទៅហូបអីផ្សេងដែរព្រោះមិនមែនមានន័យថាយើងអត់ហូបសម្ដេចគួរមិនបានឯណាមិនច្បាស់ថាប្អូនយល់ច្រឡំឬចង់បំពល់ទេតែការនិយាយរបស់ប្អូនពិតជាធ្វើឲ្យមានការយល់ច្រឡំដល់សាធារណជនស្រួលមិនស្រួលនាំឲ្យកសិករផ្អើលនាំគ្នាដាំសម្ដេចគួរដែលរំពឹងថានឹងបានថ្លៃហើយនាំឲ្យពួកគាត់ខាតទៀតផងជាចុងក្រោយអាយឧត្តមខឹមហ្វីណង់អ្នកនាំពាក្យក្រសួងកសិកម្មបានបញ្ជាក់បន្ថែមថាក្រសួងកសិកម្មពិតជាមានការងារច្រើនដែលត្រូវធ្វើដើម្បីជួយដោះស្រាយបញ្ហាប្រឈមរបស់បងប្អូនកសិករយើងនៅក្នុងកាលៈទេសៈដែលការប្រែប្រួលអាកាសធាតុកំពុងតែជះឥទ្ធិពលយ៉ាងខ្លាំងមកលើផលដំណាំរបស់ពួកគាត់យើងទាំងអស់គ្នាគួរណាស់តែជួយចូលរួមរកវិធីដោះស្រាយមិនមែនប្រឹងផ្សព្វផ្សាយឲ្យរត់តែច្របូកច្របល់នោះទេសង្ឃឹមថាបងប្អូនវិមាននឹងធ្វើការកែតម្រូវកំហុសមួយនេះ Thank you.